សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចមេចោវគ្គទី2អស់រយៈកាល720ឆ្នាំប្រលឹងរបស់នាយឆយត្រូវបានឃុំទុកនៅក្រោមភ្នូររបស់គេមិនអាចទៅណារួចដោយសារតែជាប់វេទមន្តឈើសង្កត់វិញ្ញាណរបស់លោកគ្រូតាទួនតែជាអកុសលបន្ទាប់ពីឃុំវិញ្ញាណរបស់មេចៅនោះរួចមកលោកតាទួតក៏បានស្លាប់ព្រោះតែជំងឺចាស់ជរាបាត់ទៅចំណែកឯកូនចៅរបស់លោកតាមិនសូវជាមានអ្នកណាចាប់អារម្មណ៍បន្តវេនពីគ្រូមុនអាគមខ្មែរដូចលោកតាឡើយព្រោះតែសម័យនេះជាសម័យជឿនលឿនរីឯប្រលឹងវិញ្ញាណខ្មោចបិសាចចេះតែសាបរលាបទៅតាមសម័យកាលទើបពួកគេងាកមករៀនខាងវិទ្យាសាស្ត្រហើយធ្វើការនឹងរៀនសូត្រដូចមនុស្សទូទៅវិញតែទោះបីជាយ៉ាងណាក៏ដោយក៏លោកតាទួតមិនដាច់ពូជមុនអាគមដែលតមកច្រើនចំនួននោះទេគឺក្នុងចំណោមកូនចៅរបស់លោកតាទាំងអស់នៅសល់កូនប្រុសពៅរបស់លោកតាម្នាក់ដែរដែលនៅរៀនសូត្របន្តពីខ្មោចឪពុកគាត់មានឈ្មោះថាពូមុលពូមុលមានមុខរបរធ្វើស្រែចម្ការដូចមនុស្សទូទៅគាត់មិនបានបើកកន្លែងមើលជំងឺឬបើកអាសនៈអ្វីធំដុំនោះទេគឺដូចជាខ្មោចឪពុករបស់គាត់កាលដែលនៅរស់អញ្ចឹងដែរពោលគឺមានអ្នកណាមានអាសន្នមករកគាត់គាត់នឹងទទួលមើលដោយមិនគិតកម្រៃនោះទេពូមុលបានចេះចាំស្ទាត់ជំនាញនៅមុនអាគមនិងធរដោយឪពុកគាត់ទាំងអស់ហើយគាត់ក៏បានដឹងអំពីរឿងខ្មោចរបស់នាយឆយនោះផងដែរតែគាត់ចាំមិនបានថាទីតាំងភ្នូរបស់នាយឆយនោះនៅទីណានោះទេព្រោះទីតាំងដែលកប់សពនាយមេចៅម្នាក់នេះមានតែព្រៃដុះជុំជិតរីឯដើមឈើទាលសម្រាប់ចំណាំភ្នូនោះក៏ត្រូវបានគេកាប់យកទៅបាត់ដែលធ្វើឲ្យពិបាកក្នុងការចំណាំកន្លែងកប់សពនោះនៅទីណាឲ្យពិតប្រាកដថ្លែងអំពីវិញ្ញាណនាយឆយឯនោះវិញហេតុតែកាលដែលនៅរស់ជាមនុស្សប្រព្រឹត្តអំពើអាក្រក់សម្លាប់ជីវិតគេមិនតិចអ្នកនោះទេហើយថែមទាំងជាប់បណ្ដាសាមុនអាគមរបស់គេផងនោះក៏បានធ្វើឲ្យវិញ្ញាណចងពៀទាំងឡាយមានឱកាសសងសឹកនឹងនាយឆយដែលជាម្ចាស់កម្មពៀធ្វើបាបវិញ្ញាណមេចៅម្នាក់នេះមិនលុះថ្ងៃណាសោះឡើយវិញ្ញាណរបស់នាយឆយដូចជារស់នៅក្នុងនរកដោយសារតែកម្មពៀរបស់គេវិញ្ញាណនេះត្រូវភ្លើងឆេះខ្លួនជារៀងរាល់ថ្ងៃភាពក្តៅក្រហល់ក្រហាយឈឺផ្សារងទុក្ខវេទនាបានសន្សំចិត្តនាយឆយឲ្យចងគំនុំហើយប៉ុនប៉ងត្រឡប់ទៅសងសឹកនឹងមនុស្សទាំងអស់នោះវិញនៅថ្ងៃណាមួយដែលគេអាចចេញមកខាងក្រៅបានរឿងរ៉ាវរបស់កំពូលមេចៅប្លន់ដ៏សាហាវរូបនេះ
នៅតែដកជាប់អារម្មណ៍បងប្អូនប្រជាពលរដ្ឋដែលរស់នៅទីនោះជានិច្ចទាំងការចេញប្លន់និងការលងបន្លាចដ៏សាហាវវាសឹងតែក្លាយទៅជារឿងនិទានដែលដំណាលពេញស្រុកនេះទៅហើយហើយចាស់ចាស់ដែលមានផ្ទះនៅជិតកន្លែងកប់សពនាយឆយតែងតែហាមកូនចៅមិនឲ្យទៅលេងនៅក្បែរម្ដុំព្រៃនោះជាដាច់ខាតពេលវេលាកាន់តែដើរទៅមុខស្រុកទេសកាន់តែអភិវឌ្ឍរោងចក្រឧស្សាហកម្មសាលារៀនមន្ទីរពេទ្យចាប់ផ្ដើមសាងសង់និងពង្រីកពាសពេញខេត្តរីឯដីដែលនៅជុំវិញក្រុងទាំងអស់ក៏ចាប់ផ្ដើមត្រូវប៉ាន់ពួកឈ្មួញធំធំទីបំផុតម្ដុំដីភ្នូនីឆយនោះក៏ត្រូវបានថៅកែម្នាក់ទិញដីនោះដើម្បីអភិវឌ្ឍទុកសម្រាប់ពុះដីលោលក់ដីនៅម្ដុំនោះសម្បូរព្រៃស្ដុកក្រាស់ខ្មឹកសន្តានដីមិនស្មើគ្នាខ្ពស់ទាបជាច្រើនកន្លែងម្ចាស់ដីក៏បានបញ្ជាឲ្យកូនចៅយកអេស្កាវ៉ាទ័រនិងគ្រឿងចាក់ផ្សេងៗមកឈូសឆាយនៅទីនោះឲ្យរៀបស្មើសុផលពូអឿនពូឆាយនិងពូផាតគឺជាកម្មករស៊ីឈ្នួលបើកគ្រឿងចាក់ហើយត្រូវបានធ្វើកែប្រើឲ្យមកឈូសឆាយដីព្រៃកប់សពរបស់ខ្មោចនាយឆយនោះទាំង4អ្នកនោះសុទ្ធតែមិនមែនជាអ្នកស្រុករស់នៅម្ដុំនេះទេហើយក៏មិនដែលបានដឹងអំពីប្រវត្តិដែលធ្លាប់កើតឡើងនៅក្នុងភូមិនេះដែរគឺមកតាមតែក្រុមហ៊ុនម៉ៅកាឲ្យមកតែប៉ុណ្ណោះពួកគេទាំង4អ្នកបានសង់រោងប៉ាតង់តូចមួយសម្រាប់ដេកយាមគ្រឿងចាក់នៅទីនោះមួយរយៈទម្រាំនឹងបញ្ចប់ការងារព្រោះមិនអាចទុកគ្រឿងចាក់នៅទីនោះបានទេខ្លាចក្រែងមានចោរលួចដោះគ្រឿងពេលកំពុងតែសាងសង់រោងនោះរៀងក្បាលល្ងាចទៅហើយពេលនោះក៏មានក្មេងនៅក្នុងភូមិ2-3នាក់បានចូលមកលេងនៅម្ដុំនោះសុផលដែលជាកម្មករក្មេងជាងគេបានដើរទៅនិយាយជាមួយនឹងក្មេងទាំងអស់នោះហើយឆ្លៀតសួរពីទីតាំងភូមិសាស្ត្រព្រោះអីគេត្រូវនៅទីនេះយូរថ្ងៃទៀតការនិយាយគ្នារបស់ពួកគេមើលទៅដូចជាចុះសំរងនឹងគ្នាខ្លាំងណាស់និយាយចុះនិយាយឡើងស្រាប់តែសុផលក៏បងវាយប្រធានបទទៅសួររឿងចម្លែកមួយណាពួកអូនបងសួរមួយមើលណានៅកន្លែងហ្នឹងមានខ្មោចអត់ណាពេលនោះក្មេងប្រុសម្នាក់ឈ្មោះថាដូក៏លាន់មាត់ឡើងថាមានតើបងខ្ញុំធ្លាប់ឮយាយខ្ញុំថាមានខ្មោចមេចៅមួយកប់នៅហ្នឹងគ្រាន់តែឮបែបនេះភ្លាមក្មេងប្រុសដែលអង្គុយនៅក្បែរនោះក៏ទះក្បាលក្មេងប្រុសដូមួយដៃឮសូរតែភុះរួចក៏និយាយថាយីអាកដូឯងចាំដឹងច្បាស់ចាំនិយាយឯងថាអញ្ចឹងតិចគាត់ភ័យចុះយីអញដឹងហ្នឹងបានអញនិយាយយាយអញប្រាប់ហើយពួកគាត់ហាមអត់អញមកលេងនៅហ្នឹងទេបន្ទាប់ពីឆ្លោះគ្នារឿងវាយក្បាលគ្នានោះហើយប្រុសដូក៏និយាយរឿងរ៉ាវប្រវត្តិខ្មោចមេចៅដែលយាយរបស់ខ្លួនបានដំណាលប្រាប់នោះទៅឲ្យសុផលបានដឹងរីឯសុផលក៏អង្គុយស្ដាប់ពួកក្មេងៗនិយាយឡើងចំហមាត់ស្ដាប់បណ្ដើរព្រឺសម្បុលបណ្ដើរនិយាយចប់ប្រវត្តិមេចៅនោះមេចក៏រៀងងងឹតទៅហើយម្ដាយរបស់ក្មេងទាំងអស់នោះក៏ហៅឲ្យពួកគេត្រឡប់ចូលផ្ទះវិញសុផលឈោតថ្មឹងមួយសន្ទុះ
រួចសម្លឹងទៅមើលដីព្រៃរອບហិចតាដែលក្រុមគេត្រូវឈូសឆាយនោះហើយនឹកឃើញដល់សម្ដីរបស់ក្មេងក្មេងដែលនិយាយមុននោះទាំងអារម្មណ៍ព្រឺព្រួយកំពុងតែផ្លឹកស្មារតីស្រាប់តែពូអឿនដើរមកពីក្រោយផ្ទះស្មាសផលមួយដៃសផលភ្ញាក់កន្ត្រាក់ដាក់ពូអឿនមួយដៃវិញពេញមួយទំហឹងស្ទើរតែជាប់ភ្នែកពូអឿនយកដៃខ្ទប់ភ្នែករួចយកដៃផ្ទះក្បាលសផលមួយដៃហើយស្ដីថាយ៉ាផលភ្ញាក់អីក៏ភ្ញាក់សម្បើម្លះពូឯងតាមកបញ្ញាក់ខ្ញុំហ៎ពូឯងមកស្ងាត់ស្ងាត់ដាក់គេមួយដៃអញ្ចឹងនរណាគេមិនភ្ញាក់អើហើយម៉េចហើយនឹងបណ្ដាច់អារម្មណ៍ដល់ណាហើយពូឯងជឿរឿងខ្មោចអត់ពួកក្មេងក្មេងវានិយាយថាកន្លែងហ្នឹងមានគេកប់ខ្មោចមេចៅអីថារួចសផលក៏ងាកទៅមើលទិដ្ឋភាពជុំវិញខ្លួនចុះឡើងពូអឿនឃើញដូចនេះក៏ក្រវីក្បាលហួសចិនអើយហើយចុះឯងទៅជឿក្មេងវានិយាយដែរអីសម័យហ្នឹងទៅហើយមានខ្មោចមកពីណាសម័យវិទ្យាសាស្ត្រអ៊ីនធឺណិតក៏ជឿនលឿនណាផលគេឈប់ជឿរឿងខ្មោចស្អីហ្នឹងទៀតហើយកុំទៅជឿពេកនិយាយរួចអស់ពូអឿនក៏ហៅសុផលឲ្យទៅញ៉ាំបាយពេលល្ងាចរួចចូលសម្រាកនៅក្នុងរោងប៉ាតង់ដែលពួកគេបានសង់នោះយប់ឡើងពេលកំពុងតែគេងសុផលក៏បានយល់សប្តិឃើញបុរសម្នាក់ឈរនៅខាងក្រៅរោងរបស់គេហើយស្រែកហៅឲ្យគេចេញមកក្រៅរូបរាងរបស់បុរសម្នាក់នោះមានមាឌធំក្រអាងមានភ្នែកពណ៌ក្រហមព្រមទាំងមានផ្សែងខ្មៅព័ទ្ធជុំវិញខ្លួនគេថែមទៀតផងនៅក្នុងការយល់សប្តិនោះសុផលមិនបានចាប់អារម្មណ៍អ្វីច្រើននោះទេហើយចេញពីរោងរបស់គេដើរទៅរកបុរសម្នាក់នោះលុះពេលទៅដល់សុផលក៏ត្រូវបានបុរសម្នាក់នោះចាប់ច្របាច់កហើយប្រើខ្សែភ្នែកដែលឆេះដូចជាភ្លើងនោះបាញ់ភ្លើងមករាងកាយរបស់គេធ្វើឲ្យគេឆេះរលាកយ៉ាងខ្លាំងសុផលភ័យរហូតភ្ញាក់ពីការយល់សុបិនដ៏អាក្រក់នោះគេក៏ងើបអង្គុយទាំងញ័រខ្លួនចំប្រក់បែកញើសជោកថ្ងាសពូអឿនដែលគេងនៅក្បែរនោះក៏ងើបមកហើយសួរគេក៏បានប្រាប់តាមដំណើររឿងដែលគេយល់សប្តិនោះប្រាប់ទៅពូអឿនពូអឿនក៏បានប្រាប់ឲ្យសុផលគេងទៅវិញព្រោះនេះគ្រាន់តែជាការស្រមើស្រមៃដែលសុផលបានស្ដាប់ពាក្យក្មេងៗនៅក្នុងភូមិទាំងអស់នោះនិយាយកាលពីថ្ងៃតែប៉ុណ្ណោះនៅក្នុងយប់នោះដែរពូមុលដែលជាកូនប្រុសរបស់លោកតាទួតនោះហាក់ដូចជាមានអារម្មណ៍ដឹងថាវិញ្ញាណរបស់មេចៅនោះចិត្តដល់ពេលមានសេរីភាពវិញហើយពេលដែលគាត់កំពុងអង្គុយសមាធិក៏ប៉ុន្តែនៅក្នុងពេលនេះពូមុលមិននៅស្រុករបស់គាត់ទេគឺគាត់បានកាត់មកនៅផ្ទះកូនស្រីរបស់គាត់នៅឯខាងខេត្តសៀមរាបដើម្បីមកជួយដោះអំពើអំស្រីម្នាក់តាមការស្នើសុំរបស់កូនស្រីរបស់គាត់ពូមុលមានការខ្វល់ខ្វាយចិត្តជាខ្លាំងព្រោះគាត់បានដឹងថានៅពេលដែលវិញ្ញាណមេចៅនោះមានសេរីភាពនោះនឹងមានរឿងអាសន្នកើតឡើងតែជាអកុសលពូមុលមិនអាចត្រឡប់ទៅស្រុកវិញបានភ្លាមនោះទេព្រោះតែគាត់ជាប់ពាក្យសម្ដីជាមួយនឹងគេបាត់ទៅហើយទាល់តែមើលគេជាពីជំងឺគម្រប់ចំនួន7ថ្ងៃសិនទើបអាចត្រឡប់មកផ្ទះវិញបានyou
ព្រឹកឡើងប្រតិបត្តិការឈូសឆាយដីក៏ចាប់ផ្ដើមឡើងកម្មករទាំង4ក៏បានបើកគ្រឿងចក្រនិងឡានដឹកដីម្នាក់មួយចាប់ផ្ដើមឈូសឆាយដីជាច្រើនហិកតានោះការងារចេះតែបន្តទៅអស់រយៈពេលមួយព្រឹកពេញដោយគ្មានការរអាក់រអួលអ្វីសោះឡើយលុះថ្ងៃរសៀលបន្តិចមេឃក៏ចាប់ផ្ដើមរកកលចង់ភ្លៀងអេស្កាវទ័ររបស់សុផលក៏បានទៅកាយដល់ភ្នូរបស់នាយឆយសុផលមិនបានដឹងថានៅទីនោះមានភ្នូខ្មោចទេព្រោះតែមានព្រៃដុះជុំជិតមើលមិនដឹងថាជាភ្នូនោះឡើយតែមួយជោគសោះដោយទាំងដីទាំងបង្គោលសង្កត់វិញ្ញាណមកទាំងមឈូសផងដែរក្រន់តែមឈូសចេញពីដីភ្លាមផ្គររន្ទះក៏លាន់លឺពីពេញផ្ទៃមេឃលឺសូរក្រាំងក្រាំងហើយភ្លៀងក៏ចាប់ផ្ដើមធ្លាក់មកល្មមសុផលមិនបានឃើញមឈូសនោះទេហើយក៏មិនបានចុះពីនិតអ្វីដែរគេក៏បានបើកអេស្កាវទ័ររបស់គេត្រឡប់ទៅជុំជាមួយនឹងគ្រឿងចក្រដតីទៀតភ្លៀងមួយមេយ៉ាងធំបង្អុលចុះមកដូចគេហែកមេឃកម្មករទាំង4មិនបានបន្តការងាររបស់គេតទៅទៀតនោះទេដោយសារតែភ្លៀងធ្លាក់ខ្លាំងពេកវិញ្ញាណរបស់នាយឆយបានមានសេរីភាពពីការសង្កត់វិញ្ញាណអស់ជាង20ឆ្នាំក្រោមស្នាដៃរបស់លោកតាទួនត្រឡប់មកវិញម្ដងនេះមហិទ្ធិឫទ្ធិរបស់ខ្មោចមេចៅខ្លាំងខាងមុនអាគមម្នាក់នេះគឺខ្លាំងជាងកាលពី20ឆ្នាំមុនទ្វេដងម្ដងនេះព្រលឹងរបស់គេបានក្លាយទៅជាវិញ្ញាណបិសាចអសុរកាយដ៏កាចសាហាវភាពភ័យខ្លាចកាលពី20ឆ្នាំមុនក៏បានត្រឡប់មកវិញបរិយាកាសស្ងាត់ខុសពីធម្មតាផ្លូវលែងសូវមានមនុស្សដើរសំឡេងឆ្កែលូលាន់ឲ្យត្រហឹងពេញទាំងភូមិផ្ទះថ្មធំធំបិទទ្វារជិតឈឹងដូចមានប្រភ្នោដឹងមុនហើយចាស់ចាស់ហាមមិនឲ្យកូនចៅដើរចេញក្រៅផ្ទះនោះឡើយបន្តិចក្រោយមកស្រាប់តែមានក្មេងជំទង់មួយក្រុមជិះម៉ូតូចូលទៅក្នុងភូមិទាំងអ្នកខ្លះមានអាការៈស្រវឹងជោកជាំមើលទៅដូចជាពួកគេទើបតែមកពីដើរលេងខាងក្រៅហើយជិះម៉ូតូរេពេញផ្លូវកំពុងតែជិះសុកសុកពួកគេក៏បានឃើញមនុស្សម្នាក់ឈរបែរខ្នងដាក់ពួកគេនៅកណ្ដាលផ្លូវក្មេងទាំងអស់នោះក៏ឈប់ម៉ូតូហើយក្មេងប្រុសម្នាក់ក៏បានចុះពីលើម៉ូតូទាំងដំណើរត្រេតត្រុតដើរទៅរកអ្នកដែលកំពុងឈរនោះអូពួកឯងជាអ្នកណាហើយមកឈរអីនៅកណ្ដាលផ្លូវទាំងយប់ប្រឡប់អញ្ចឹងអត់ខ្លាចគេបោកងាប់ទេអីក្រន់តែពូម្នាក់នោះងាកមកភ្លាមក្មេងទាំងអស់នោះក៏ដកថយទៅវិញយ៉ាងលឿនព្រោះបរោះដែលគេកំពុងតែឃើញនោះគឺជាខ្មោចនាយឆយនេះឯងទឹកមុខនាយឆយគូឲ្យខ្លាចភ្នែកឡើងក្រហមឆេះសម្លឹងមុខមើលពួកក្មេងដើរលេងយប់ទាំងអស់នោះទាំងមិនដាក់ភ្នែកសោះឡើយពួកគេផ្ដួលម៉ូតូចោលហើយនាំគ្នារត់បោកទៅក្រោយវិញព្រោះมันអាចរត់ទៅមុខរួចដោយសារតែខ្លួនប្រាណរបស់ខ្មោចនាយឆយប្រែទៅជាស្រមោលខ្មៅមួយយ៉ាងធំកម្ពស់ប្រហែលជា3ម៉ែត្រ
រត់តាមពីក្រោយក្មេងទាំងអស់នោះប្រភេទប្រភិញដោយសារតែអាការៈស្រវឹងរៀងរៀងខ្លួនផងនោះអ្នកខ្លះក៏ដួលចំពប់ជើងហើយសន្លប់នៅផ្លូវនោះទៅចំណែកឯអ្នកខ្លះទៀតក៏បានរត់ទៅធ្លាក់ប្រឡាយបែកក្បាលឈាមជោកជាំពេញខ្លួនក៏មានវិញ្ញាណខ្មោចនេឆ້ອຍក៏បានស្ទាក់បានក្មេងម្នាក់ហើយក៏សួររកផ្លូវទៅផ្ទះលោកតាទួតព្រោះដោយសារតែរយៈពេល20ឆ្នាំមកនេះភូមិមានការប្រែប្រួលខ្លាំងទើបនេឆ້ອຍមិនអាចចំណាំកន្លែងស្នាក់នៅរបស់លោកតាបានក្មេងនោះក៏បានប្រាប់ខ្មោចនេឆ້ອຍទៅវិញថាលោកតាទួតបានស្លាប់យូរណាស់មកហើយចំណែកឯកូនចៅរបស់គាត់ក៏មិនមានអ្នកណាបន្តវេនហើយរស់នៅក្នុងភូមិនេះដែរគឺមានតែកូនប្រុសពៅរបស់គាត់ម្នាក់គត់ដែលបន្តវេនហើយរស់នៅក្នុងភូមិនេះរហូតមកក្មេងប្រុសជំទង់ដែលស្រវឹងជោកខ្លួននេះក៏បានប្រាប់ឲ្យវិញ្ញាណខ្មោចនាយឆ້ອຍទៅរកកូនប្រុសរបស់លោកតាទួតម្នាក់នោះទៅក្រោយពីបានដឹងដំណឹងនេះហើយខ្មោចនាយឆ້ອຍក៏បានទៅរកពុំមុលដែលជាកូនរបស់លោកតាទួតនោះយ៉ាងលឿនដើម្បីសងសឹកក៏ប៉ុន្តែពេលដែលទៅដល់ពុំមុលមិននៅផ្ទះនោះទេខ្មោចមេចៅនេះក៏ចង់ចូលទៅក្នុងផ្ទះរបស់ពុំមុលដែរតែត្រូវបារមីដែលថែរក្សាផ្ទះនោះហាមឃាត់មិនឲ្យមានបិសាចដូចជានាយឆ້ອຍនេះចូលទៅក្នុងផ្ទះបានឡើយខ្មោចមេចៅនេះក៏ត្រឡប់ទៅកន្លែងចាស់របស់គេវិញទៅថ្លែងពីសុផលឯណោះវិញយប់ជ្រៅណាស់ទៅហើយគេនៅមិនទាន់ចូលសម្រាកទៀតព្រោះអាឡ័យតែជាប់ខលវីដេអូឆាតជាមួយនឹងសង្សាររបស់ខ្លួនដោយខ្លាចរំខានដល់ពូទាំង3នាក់ដែលកំពុងតែសម្រាកនៅក្នុងរោងគេក៏បានចេញមកនិយាយនៅខាងក្រៅរោងហើយយ៉ាប់ណាស់អ្នកដែលមានស្នេហាអញ្ចឹងនិយាយតាំងពីទូរស័ព្ទនៅថ្ម 100% ពេញរហូតដល់នៅសល់តែជាង 10% ឡើងក្តៅទូរស័ព្ទនៅតែមិនអស់ពាក្យនិយាយទៀតបើគិតទៅសុផលនេះនិយាយទូរស័ព្ទជិត3ម៉ោងទៅហើយគេភ្លេចអស់ភាពខ្លាចខ្មោចកាលពីម្សិលមិញកំពុងតែនិយាយសុកសុកនារីដែលជាសង្សារក៏បានស្រែកប្រាប់សុផលពីក្នុងទូរស័ព្ទមកថានាងបានឃើញមនុស្សមានមុខមាត់គួរឲ្យខ្លាចម្នាក់ឈរនៅក្រោយខ្នងរបស់សុផលហើយសម្លឹងមកកាន់នាងយ៉ាងគួរឲ្យខ្លាចជាទីបំផុតនិយាយតែប៉ុណ្ណេះទូរស័ព្ទក៏ដាច់ពឹបគ្រាន់តែឮភ្លាមភាពភ័យខ្លាចកាលពីមុនក៏ត្រឡប់មកវិញលុះងាកទៅមើលក្រោយខ្នងក៏បានឃើញខ្មោចនាយឆ້ອຍឈរនៅពីក្រោយខ្នងរបស់គេសុផលនៅចាំច្បាស់ណាស់ថាមុខមាត់របស់ខ្មោចនាយឆ້ອຍគឺដូចទៅនឹងមុខមាត់របស់បរិះដែលគេបានយល់សពកាលពីយប់ថ្ងៃមុនសុផលក៏រត់ចូលទៅក្នុងរោងយ៉ាងលឿនរួចដាស់ពូទាំង3នាក់ឲ្យភ្ញាក់ឡើងលុះចេញមកខាងក្រៅទាំងអស់គ្នាក៏បានឃើញគ្រឿងចាក់ដែលចតនៅខាងក្រៅទាំងប៉ុន្មានដំណើរការដោយខ្លួនឯងហើយបើកសំដៅមករកពួកគេទាំង4នាក់នោះអ្នកដែលធ្លាប់និយាយថាខ្មោចមិនមានទេនៅក្នុងលោកនេះដូចជាពួកអឿនជាដើមបែជាបាក់ស្បាត់ជាមួយនឹងទិដ្ឋភាពដែលនៅជុំវិញខ្លួនគាត់ដោយមិនបងអង្យូកម្មកោបើគ្រឿងចាក់ទាំង4អ្នកនេះក៏រត់សំដៅចូលទៅក្នុងភូមិទាំងយប់ដើម្បីឲ្យគេជួយ
ស្របពេលនោះស្រមោលខ្មៅរបស់នាយឆយនិងភ្លើងព្រាយជាច្រើនក៏បានរត់តាមពីក្រោយពួកគេយ៉ាងប្រផាត់ប្រភិញផងដែរជាសំណាងល្អពួកគេទាំង4នាក់ក៏បានរត់ចូលទៅក្នុងផ្ទះអ្នកស្រុកដែលនៅម្ដុំនោះហើយក៏កិច្ចផុតពីការលងបន្លាចរបស់ខ្មោចនាយឆយទៅលុះភ្លឺឡើងរឿងរ៉ាវខ្មោចលងបន្លាចក្មេងមួយក្រុមហើយនឹងកម្មករទាំង4នាក់នោះបានល្បីទាំងភូមិអ៊ំស្រីម្នាក់ក៏បានខលទូរស័ព្ទឲ្យពូមុលឆាប់ត្រឡប់មកវិញតែពូមុលបានប្រាប់ថាទាល់តែល្ងាចទើបគាត់អាចត្រឡប់មកវិញបានពូមុលនិយាយថាបើសិនជាមឈូសរបស់ខ្មោចនាយឆយនោះត្រូវបានកាយចេញមកហើយនោះឲ្យយកមឈូសទៅតម្កល់ទុកនៅក្នុងវត្តសិនទៅព្រោះខ្មោចមេចៅនេះដល់វេលានឹងអស់កម្មពីទៅហើយគ្រាន់តែមិនទាន់ដឹងខ្លួនពេលដែលអ្នកភូមិទៅដល់កន្លែងកាយដីនោះក៏ស្រាប់តែឃើញមឈូសនាយឆយត្រូវបានកាយចេញមកខាងក្រៅមែនអ៊ំស្រីនោះក៏បានឲ្យអ្នកភូមិប្រុសប៉ុន្មានអ្នកសែងមឈូសនេះទៅដាក់នៅក្នុងវត្តចំណែកឯពួកកម្មករទាំង4អ្នកនោះនៅតែបន្តការងាររបស់ពួកគេដដែលព្រោះតែថៅកែរបស់ពួកគេមិនជឿទៅលើរឿងខ្មោចនោះទេតែថ្ងៃនោះវាហាក់ដូចជាថ្ងៃចង្រៃណាស់សុផលធ្វើការទាំងអារម្មណ៍មិនមូលតិចម៉ាស៊ីនគ្រឿងចាក់ក៏រលត់3 4ម៉ោងទៅហើយនៅតែធ្វើមិនឆេះចំណែកឯអ្នកបើកឡានដឹកដីទៀតសោតបើកទៅក្រឡាប់ចាក់ដីពេញទាំងផ្លូវដោយសារតែឃើញហេតុភេទចម្លែកនៅថ្ងៃនេះផងព្រមទាំងខ្មោចលងនៅយប់មិញផងកម្មករទាំង4នាក់នោះក៏សម្រេចចិត្តបើកគ្រឿងចាក់និងឡានដឹកដីទាំងនោះត្រឡប់ទៅវិញព្រោះបើតាមការដឹងឮមកថាខ្មោចមេចៅនេះសាហាវណាស់ទោះបីជាធ្វើកែដេញចេញក៏ពួកគេមិនត្រឡប់មកធ្វើការទីនេះវិញដែរមិនយូរប៉ុន្មានពេលល្ងាចក៏បានឈានចូលមកដល់ហើយពូមុលក៏បានត្រឡប់មកភូមិតាមការសន្យាមែនពេលមកដល់គាត់មិនទាន់បានត្រឡប់ទៅផ្ទះភ្លាមនោះទេគាត់ក៏បង្ហោះទៅកន្លែងដែលធ្លាប់កប់សពនាយឆយនោះតែម្ដងព្រោះបាតុកយូនឹងមានអសន្នកាន់តែខ្លាំងពូមុលទៅទីដែលធ្លាប់កប់សពនាយឆយនោះតែម្នាក់ឯងចំណែកឯវិញ្ញាណរបស់នាយឆយក៏ហាក់បីដូចជាបានដឹងថាវត្តមានកូនលោកតាទួតមករកខ្លួននោះផងដែរពេលដែលបានជួបគ្នាភ្លាមខ្មោចមេចៅក៏បានចេញមកជាមួយនឹងរូបរាងជាស្រមោលខ្មៅធំដែលតែងតែលងបន្លាចគេនោះមករកពូមុលដើម្បីសងសឹកជំនួសលោកតាទួតដែលឃុំខ្លួនគេឲ្យរងទុក្ខវេទនាអស់ជាច្រើនឆ្នាំនៅលើផ្ទៃមេឃមានផ្កោរន្ទះភ្លឺផ្លេកហាក់ដូចជាបញ្ជាក់ថាកំហឹងនៃវិញ្ញាណអសុរកាយនេះមានទំហំធំជាក្រៃលែងក៏ប៉ុន្តែពូមុលឥតមានភិតភ័យអ្វីបន្តិចសោះឡើយគាត់បានរើសដីដែលធ្លាប់កប់សពងាយឆយនោះខ្ចប់ជាមួយនឹងក្រណាត់មុនអាគមដែលឪពុកគាត់បានបន្សល់ទុកឲ្យគប់ទៅចំខ្មោចងាយឆយដែលកំពុងតែស្រែកក្រហឹមលាន់ឮរំពងពេញភូមិបន្ទាប់ពីគប់ទៅត្រូវលើខ្លួនខ្មោចនាយឆយហើយ
ខ្មោចនាងនេះក៏បានត្រកាច់ប្រកិនព្រោះក្តៅក្រហល់ក្រហាយដោយសារតែភ្លើងមុនអាគមដែលកំពុងតែឆាបឆេះរលរៀលឥតឧបមាហើយនាយឆយនោះក៏ប្រែទៅជារូបរាងដើមវិញគ្មានទៀតឡើយនៅមហិទ្ធិឫទ្ធិសូម្បីតែបន្តិចពូមុលក៏បាននិយាយទៅខ្មោចនាយឆយនោះថាអ្នកឯងអស់កម្ពៀនឹងនៅក្នុងភពនេះតទៅទៀតហើយព្រោះពេលដែលជាប់ឃុំខ្លួនអ្នកបានសងនៅបាបកម្មដែលអ្នកធ្លាប់បានធ្វើកន្លងនោះមកហើយគុំនៅមានចិត្តខឹងគុំគួនស្អប់អ្វីទៀតចូលទៅចាប់កំណើតហើយប្រព្រឹត្តខ្លួនជាសភាវៈល្អចុះគុំធ្វើជាសភាវៈអាក្រក់ដូចជាតិនេះទៀតនិយាយតែប៉ុណ្ណេះខ្មោចនាយឆយក៏រលាយបាត់ពីមុខមាត់គាត់ទៅចំពោះក្រណាត់សមុនអាគមខ្ចប់ជាមួយដីកប់សាកសពនោះគឺជាបណ្ដាំរបស់លោកតាទួតមុននឹងស្លាប់ដែលឲ្យពូមុលធ្វើបែបនេះដើម្បីទុកបង្ក្រាបខ្មោចនាយឆយនិងរំដោះកម្មពីគេព្រោះដីកប់សាកសពនេះហើយគឺជាការក្រើនរំលឹកដល់នាយឆយឲ្យដឹងពីទោសកំហុសរបស់ខ្លួនព្រោះមនុស្សពេលដែលស្លាប់ទៅមិនមានអ្វីសល់ជាប់ខ្លួននោះទេរាល់អ្វីទាំងអស់ដែលគេមាននៅលើលោកនេះគឺតែងតែត្រូវប្រគល់ទៅឲ្យធម្មជាតិវិញការលោភលន់ចង់បានទាំងប៉ុន្មានសុទ្ធតែត្រូវរលាយសាបសូន្យទៅវិញនៅពេលដែលស្លាប់ទៅមានតែផលកម្មប៉ុណ្ណោះដែលនៅដិតដាមអន្ទូលតាមប្រាណរកតែសេចក្តីស្ងប់មិនបានលុះភ្លឺឡើងពូមុលក៏បានឲ្យគេយកមឈូសដាក់សាកសពរបស់នាយឆយនោះទៅបូជាហើយយកកំទេចធាតុនិងផេះដែលនៅសេសសល់ទាំងអស់ទៅបាចក្នុងទន្លេចាប់តាំងពីពេលនោះមកអ្នកភូមិលែងបានឃើញខ្មោចនាយឆយនោះចេញលងបន្លាចអ្វីទៀតហើយចំណែកឯដីកប់ខ្មោចនាយឆយនោះក៏បានត្រូវគេយកគ្រឿងចាក់មកឈូសឆាយបន្តទៀតតែមុននឹងចាប់ផ្ដើមដំណើរការឈូសឆាយម្ចាស់ដីក៏បានរៀបចំសែនព្រេនក្រុងពេលីផងដែរការឈូសឆាយដីបន្តទៅយ៉ាងរលូនដោយគ្មានការរអាក់រអួលរហូតដល់ការឈូសឆាយត្រូវបានបញ្ចប់គម្រោងដីឡូក៏ចាប់ផ្ដើមដំណើរការមានអតិថិជនជាច្រើនបានទិញសម្រាប់សាងសង់ផ្ទះមិនយូរប៉ុន្មាននៅទីនោះក៏បានក្លាយទៅជាទីប្រជុំជនរបស់មនុស្សរស់នៅយ៉ាងច្រើនកុះករលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចមេចៅវគ្គ2សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងនិទានទាំងអស់នោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានទាំងអស់នោះសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែករឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗហើយចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយសូមឲ្យជួបតែសុខសវត្ថិភាពសូមឲ្យមានសុខភាពល្អទាំងអស់គ្នាខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា